កូនមាសឪពុកទូនីតិដែលកូនត្រូវបដិបត្តិចំពោះអ្នកដទៃជាទូទៅដោយការឲ្យនូវទឹកចិត្តដ៏ល្អស្មោះរបស់កូន 1. កូនត្រូវសម្លឹងមើលមនុស្សគ្រប់គ្នាដែលបានជួបដោយក្រសែភ្នែកជាមិត្ត 2. កូនត្រូវចេះញញឹមឬមានទឹកមុខស្រស់ស្រាយជាមួយមនុស្សទាំងឡាយ 3. កូនត្រូវចេះសម្លឹងមើលផ្នែកល្អរបស់មនុស្សកូនត្រូវយល់ថាអ្នកដែលបានកើតមកជាមនុស្សសុទ្ធតែជាអ្នកធ្លាប់បានធ្វើល្អកូនមិនត្រូវមាក់ងាយអ្នកណាឡើយ 4. កូនត្រូវចេះគួរសមដោយរបៀបល្អគ្រប់យ៉ាងដូចជាញញឹមរកសំពះឱនក្បាលបន្ទន់ខ្លួនតាមឋានៈរបស់ខ្លួននិងតាមឋានៈរបស់អ្នកដទៃ 5. កូនត្រូវចេះស្ដាប់អ្នកដទៃនិយាយកុំនិយាយកាត់ដោយឥតរបៀបបើនិយាយត្រូវឲ្យមានប្រយោជន៍ 6. កូនត្រូវចេះប្រើប្រាស់ពាក្យសម្ដីទាំងពីរយ៉ាងនេះឲ្យជាប្រចាំគឺពាក្យសូមអរគុណនិងពាក្យសូមអត់ទោស 7. កូនត្រូវនិយាយដោយពាក្យសុភាពពីរោះទាំងចំពោះមុខនិងកំបាំងមុខ 8. កូនត្រូវចេះឲ្យកម្លាំងចិត្តដោយពាក្យសរសើរជាដើមដល់មនុស្សល្អ 9. កូនត្រូវចេះនិយាយសរសើរក្នុងផ្នែកល្អរបស់មនុស្សណាដែលជាទីស្រឡាញ់ពេញចិត្តរបស់អ្នកដែលកូនកំពុងនិយាយជាមួយជាការសរសើរពិតៗ 10. កូនត្រូវចេះបដិសេធនៅអ្វីដែលកូនមិនយល់ស្របតាមដោយមិនឲ្យគេខូចចិត្ត 11. កូនត្រូវរួមសន្ទនាក្នុងអ្វីដែលអ្នកឲ្យសន្ទនាអាចឲ្យការចេះដឹងមកកូនបាន 12. កូនត្រូវយករឿងល្អៗឬរឿងអ្នកធ្វើល្អមកនិយាយក្នុងពេលសន្ទនា 13. កូនត្រូវអធ្យាស្រ័យបញ្ញាពិចារណាចំពោះអ្នកដទៃនៅជុំវិញខ្លួនកូនដោយកូនមិនត្រូវអាងអំណាចអ្វីមួយហើយចាំតែចាប់កំហុសគេឡើយ 14. កូនគួរតែរកពេលវាចាកការនិយាយមិនល្អឬវាចាកការខឹងក្រោធយ៉ាងតិចឲ្យបានមួយថ្ងៃក្នុងមួយសប្តាហ៍ទោះជាថ្ងៃណាក៏បានដែរ 15. កូនត្រូវសាងឧបនិស្ស័យជួយអ្នកដទៃក្នុងការងារអ្វីដែលកូនអាចធ្វើបានដោយមិនសម្លឹងការតបស្នងពីគេវិញត្រូវសន្សំសន្តានករណាឲ្យកាន់តែមាំទាំមុនលាចាកលោកនេះទៅទឹកចិត្តល្អបីដូចជាប្រព្រំដែលស្ថិតក្នុងខ្លួនមនុស្ស